សួស្តីប្រិមិត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបគូណាអាត្មានឹងសូមបង្វែកខ្សែចក្រុរបស់ប្រិមិត្តមកជួបជាមួយចម្រៀងជាងឈើវិញម្ដងដូចជាប្រិមិត្តទាំងឡាយបានឃើញស្រាប់ហើយនេះគឺជាការឆ្លាក់ចម្លាក់របស់ក្រុមជាងទាំងឡាយក្នុងនោះមានទាំងក្រហមមានទាំងប្រសង់ដែលកំពុងតែមមាញឹកឆ្លាក់នៅចម្លាក់ ដិតទៅជាមួយនឹងបន្តាឈើសម្រាប់យកទៅលម្អតាមជញ្ជាំងនៃវត្តសាលាដែលធ្វើអំពីគ្រឿងឈើឬក៏លម្អទៅជាមួយនឹងវត្ថុរបស់ដែលបោះគឺក្នុងនោះមានតុកតាំងឬក៏ទ្វារបង្អួចជាដើម ចម្លាក់ទាំងឡាយដែលបងប្អូនប្រិយមិត្តយើងបានឃើញគឺខ្មែរយើងគិតទៅមានការប៉ុនប្រសប់ហើយសម្បូរបែបពុបបរៈខ្មែរយើងបានបន្សល់ទុកមកនៅក្បាច់ចម្លាក់យ៉ាងសម្បូរបែបក្នុងនោះគឺមិនត្រឹមតែក្បាច់ចម្លាក់ដែលឆ្លាក់ទៅតាមសំណង់អាគារប្រវត្តិឬក៏សំណង់កិត្តសាលាដែលធ្វើអំពីថ្មធ្វើអំពីស៊ីម៉ង់ ប៉ុណ្ណោះទេ ហើយក្បាច់ចម្លាក់របស់ខ្មែរយើងនេះគឺពុបបរិយយើងក៏បានធ្វើបញ្ចប់ចម្លាក់ជាមួយនឹងបន្តាឈើផងដែរនឹងក្បាច់ទាំងឡាយដែលយើងបានឃើញគ្រាន់តែជាមួយចំណែកតូចរបស់សិប្បករទាំងឡាយដែលកាត់កំពុងតែមានញឹកឆ្លាក់នេះគឺគ្រាន់តែជាមួយចំណែកប៉ុន្តែអ្វីៗដែលយើងបានឃើញ នៅក្នុងរូបភាពវីដេអូដតីៗនៃស្នាដៃដ៏អស្ចារ្យយ៉ាងប៉ុនប្រសប់របស់ខ្មែរយើងដែលឆ្លាក់ចម្លាក់យ៉ាងលម្អិតនៅក្នុងបន្ទះឈើឬក៏នៅក្នុងសសរនៅក្នុងដងធ្នឹមនៅក្នុងតាសម្បែងដែលធ្វើអំពីឈើផ្សេងៗយ៉ាងល្អប្រណីតហើយដូចជាប្រិមត្តយើងទាំងអស់គ្នាបានឃើញស្រាប់ហើយថារាល់ក្បាច់ចម្លាក់ដែលបាន រំលឹកឡើងទៅតាមសំណង់ប្រវត្តិកាត់សាលាដែលធ្វើអំពីស៊ីម៉ង់ក្តីធ្វើអំពីអឹតក្តីធ្វើអំពីឈើក្តោយសិតតែជាការសាងឡើងបង្គំទៅដោយស្នាដៃយ៉ាងប៉ិនប្រសប់របស់ក្រុមជាងទាំងឡាយដែលបានសិក្សារៀនសូត្រអំពីស្នាដៃរបស់ពុបបរិយយើងបានបន្សល់ទុកមកដូចជាយើងទាំងអស់គ្នាឃើញហើយថា មរតកវប្បធម៌ដ៏សម្បូរបែបរបស់ខ្មែរយើងគឺភាពច្រើនគឺរក្សាទុកនៅក្នុងវត្តអារាមអញ្ចឹងតាំងណាក់ដែលបានចេះដឹងជាងសំណង់ផ្សេងៗជាងក្បាច់ចម្លាក់ផ្សេងៗសិតតែបានសិក្សារៀនសូត្រចេញអំពីវត្តអារាមក្នុងនោះគឺមានការបង្ហាត់បង្រៀនដោយបន្ទាល់អំពីគ្រូដែលជាប្រសងផង បង្ហាត់បង្រៀនដោយបន្ទាល់អំពីគ្រូដែលជាក្រហមឆ្លប់បួសរៀនឆ្លប់ចេះអំពីគ្រូមិនមុននៅក្នុងវត្តអារាមហើយយកមកបង្ហាត់បង្រៀនដល់កូនចៅទូចំណងក្រោយយើងទៀតហើយគ្រាន់តែជាវីដេអូមួយដ៏ខ្លីដែលខ្ញុំបុគ្គលណាអាត្មាថតមកដើម្បីបង្ហាញដល់ប្រិយមិត្តយើងទាំងអស់បានជ្រាបថាវប្បធម៌ដ៏សម្បូរបែបរបស់ខ្មែរយើងគឺ ជារបស់កាត់ថ្លៃមិនបានហើយបញ្ជាក់ឲ្យយើងបានឃើញថាវត្តអារាមព្រះពុទ្ធសាសនាគឺជាកន្លែងបណ្ដុះបណ្ដាលធនធានមនុស្សជាកន្លែងរក្សាអត្តសញ្ញាណជាតិនិងជាទីកន្លែងផ្ដល់នូវការអប់រំផ្លូវចិត្តនិងជាទីកន្លែងជួបជុំនូវការងារសង្គមអន្តរជាតិផ្សេងៗរបស់ខ្មែរហើយខ្មែរកម្ពុជាក្រមបើសិនជាមិនមានវត្តអារាមទេគឺខ្មែរកម្ពុជាក្រមត្រូវបាត់ជាតិមិនខានឡើយ